បាទសូមផ្ដល់ព័ត៌មានដែរគឺថាការងារនេះគឺយើងទី1គឺយើងខ្ញុំបានសូមមានការចូលរួមសោកស្ដាយចំពោះអ្នកបាត់បង់ជីវិតនេះគឺដោយសារសមត្ថកិច្ចយើងខ្ញុំมันអាចទប់ស្កាត់មុនបានដោយសារជារឿងឃាតកម្មគិតទុកជាមុនគឺជាការងារមួយគឺมันងាយមានសមត្ថកិច្ចណាដែរងាយទប់ស្កាត់បានមុនទេហើយទី2បើរឿងនេះកើតឡើងហើយគឺមានការដឹកនាំបញ្ជាផ្ទាល់ពីប្រមុខរដ្ឋាភិបាលក៏ពីអាដាមភិសតេមដិតជាពិសេសអគ្គស្នងការកបាជាតិដែលជំរុញមកគណៈជាការឯកភាពរាជធានីភ្នំពេញក្នុងនាមខ្ញុំជាសេនាធិការនេះគឺខ្ញុំបានដឹកនាំវាតម្លៃហើយនឹងដឹកនាំជាទៅតាមប្រធានការជំនាញរបស់យើងដោយភិសាគ្នាឡានល្អនទើបមានការចូលរួមសហការពីខេត្តពាក់ព័ន្ធនិងអធិការស្រុកខណ្ឌចូលរួមសហការទើបយើងទប់ស្កាត់បានហើយបង្ក្រាបបានហើយក្នុងការបង្ក្រាបនេះគឺយើងធ្វើតែប្រមាណម៉ោងបាទធ្វើប្រមាណម៉ោងទេដោយមានការចូលរួមដឹកនាំហើយនឹងការបញ្ជាផ្ទាល់ជាពិសេសខ្ញុំចុះទៅដឹកនាំស្ដាប់ព្រោះដោយសារយើងមានបទពិសោធន៍មួយចំនួនដូច្នេះយើងទទួលព័ត៌មាន2ទៅ3គឺវាមិនល្អសម្រាប់ការបញ្ជាអញ្ចឹងទើបខ្ញុំចុះទៅដល់កន្លែងកើតហេតុហើយបានបញ្ជាចំតែម្ដងទី1គឺយើងបានដាច់ណាត់បញ្ជាថាមុខសញ្ញាបានចេញផុតពីកន្លែងភូមិសាស្ត្រកាហែរហើយបាទនេះគឺការស្ដាប់មតិជំនាញនៅក្នុងហ្នឹងព្រោះថាយើងនៅពីចម្ងាយគឺយើងក៏ទទួលព័ត៌មានមិនច្បាស់ទេថាអាចសង្កត់នៅក្នុងហ្នឹងព្រោះយើងបានខត់អ្នកដឹកខត់អ្នកជូនមកអញ្ចឹងឆ្លើយចោះឆ្លើយឡើងទៅដូចជាការនៅវល់វល់នៅក្នុងមូលដ្ឋានកាហែរហ្នឹងអញ្ចឹងតោះតែយើងវាតម្លៃគ្រប់ជ្រុងជ្រោយបានដឹងថាមុខសញ្ញាបានចាក់ចេញហើយហើយចាក់ចេញហើយនេះគឺយើងមិនដឹងថាចាក់ចេញទៅច្រកណាទេតែក្នុងការស្រាវជ្រាវរបស់យើងតាមប្រធានការជំនាញភ្លាមៗនេះគឺយើងបានប្រកាសកសោប3កលៈទី1គឺខ្ញុំឲ្យអធិការទាំង4ជាប់នឹងខណ្ឌច្បារអំពើនេះទី1ខណ្ឌមានជ័យទី2ខណ្ឌបឹងកងទី3ខណ្ឌចកាមុនទី4ខណ្ឌដូនពេញកសោបពីក្រៅចូលក្នុងទី2គឺខ្ញុំបានសុំគូការហើយនឹងប្រាប់ទៅអាដាមប្រធានយុគឋានព្រំប្រទានបច្ចេកកម្លាំងដើម្បីសហការមួយការងារយើងខ្ញុំកសោបពីលើខណ្ឌទាំង4ដែលខ្ញុំបានប្រកាសរួចហើយអញ្ចឹងបើសិនជាចាក់ចេញមិនទាន់ចាក់ចេញក៏យើងក្តោបបានហើយបើចាក់ចេញហើយក៏យើងមានលទ្ធភាពហើយទី3គឺខ្ញុំបានបញ្ជាទៅអធិការខណ្ឌដែលពាក់ព័ន្ធនឹងស្រុកជាប់ព្រំប្រទល់សូមឲ្យចេញសហការហើយផ្ដាល់ផលភាកអញ្ចឹងទេគឺជាលទ្ធផលយើងទទួលបានភ្លាមភ្លាមគឺអធិការស្រុកអង្គស្នួលគឺគាត់ឃើញផលភាកគាត់ខត់តែមិនទាន់ដឹងថាចំចំទេតរតែផ្លាស់ប្ដូរជំនាញមួយយើងបានដឹងថាចំបាទតែអ្វីដែលយើងមានមោទនភាពចុងក្រោយនេះគឺថាមានកិច្ចសហប្រតិបត្តិការល្អហើយមានការទទួលនៅព័ត៌មានហើយមានការចាត់តាំងដឹកនាំអនុវត្តដោយម៉ត់ចត់បើសិនជាទទួលតែព័ត៌មានឲ្យគ្មានការយកចិត្តទុកដាក់ដល់គ្មានឆន្ទៈក្នុងការចូលរួមក្នុងការទប់ស្កាត់ទេក៏យើងមិនទទួលបានជោគជ័យដែរនេះគឺសូមកោតសរសើរដល់ខាងនយោបាយឋានព្រំប្រទានក៏ដូចជាអធិការស្រុកនៅក្នុងចំណុះឲ្យខេត្តកណ្ដាលដែលយកចិត្តទុកដាក់នេះគឺថាមុខសញ្ញាមិនអាចរត់រួចនេះគឺជាកិច្ចការមួយហើយពេលដែលយើងខត់ចាប់បាននេះគឺជំនាញខាងរដ្ឋាភិបាលភ្នំពេញនេះគឺបានប្រម៉ៃប្រម៉ោផោះតាងសាក់សៃព្រោះដោយសារករណីឃាតកម្មទី1បន្ទល់មើលជាក់ស្ដែងហើយបាទគឺជាបន្ទល់មើលមួយដែលប្រកែកម្បាននេះគឺជាបន្ទល់មើលជាក់ស្ដែងហើយយាយយើងចាប់បានជាក់ស្ដែងទី2ដើម្បីដាក់បន្ទុកឲ្យធ្ងន់ធ្ងរជៀសវាងការប្រកែក
ឬមួយដោះស្រាយស្ថានភាពណាមួយគឺយើងប្រម៉ែប្រម៉ូសាក់សៃផោះតាងទាំងឡាយនៅកន្លែងជុំវិញកន្លែងការហេតុនេះដើម្បីដាក់បន្ទុកថែមទៀតឲ្យគ្រប់នៅធៀបសំនៃប័ណ្ណមើលឃាតកម្មគិតទុកជំនុននេះដូច្នេះឃាតកម្មគិតទុកជំនុននេះយើងជានគរបាលយុទ្ធសាស្ត្រក៏យើងដឹងថាវាទុះកម្រិតណាបាទនេះគឺជាបទល្មើសមួយដែលឃោឃៅបំផុតហើយធ្វើឲ្យបាត់បង់អាយុជីវិតលោដល់2នាក់និងរបួស12នាក់ទៀតវាជារឿងមួយមិនធម្មតាបាត់តែជាបទល្មើសឃាតកម្មគិតទុកជាមុនមែនតែប៉ះពាល់ដល់អាយុជីវិតនិងរងរបួសដល់អ្នកដទៃច្រើននេះគឺជាស្ថានភាពខ្លាំងមែនទែននេះគឺជាកិច្ចការសម្រាប់ស្នងការកោបារីភ្នំពេញហើយកិច្ចការទី3គឺបានផ្ដល់ទៅខាងនាយកដ្ឋានព្រំតន់នៃអគ្គស្នងការកោបាជាតិក្រសួងមហាផ្ទៃរៀបចំនីតិវិធីជូនទៅតុលាការបច្ចុប្បន្ននេះតាមព័ត៌មានដែលញែកអដាច់តែខាងខ្ញុំបានបញ្ជូនទៅនេះគឺខាងនាយកដ្ឋានបានសម្រេចចាត់ចោតប្រកាសថាចំពោះមុខសញ្ញាពាក់ព័ន្ធនិងសហចរិយហើយនឹងជន់ដៃដល់ចំនួន3នាក់ហើយនេះគឺជាកិច្ចការងារមួយដែលជំនាញរៀបចំបញ្ជូនតុលាការហើយក្នុងនោះក៏យើងបានខ្ញុំបាទក៏បានធ្វើការងារម្សិលមិញជាមួយអេដាមទេសរដ្ឋមន្ត្រីគីតិចដែលមានបទជាផ្ទាល់ពីសម្ដេចតេជោដែលលោកយកចិត្តទុកដាក់ជីវរដ្ឋតាំងពីដើមរហូតដល់ពេលនេះគឺថាលោកបានផ្ដល់ឲ្យមេធាវីស្ម័គ្រចិត្តរបស់រាជរដ្ឋាភិបាលនេះទៅការពារក្តីជូនជនក្នុងគ្រោះមូលហេតុអីបានលោកបានផ្ដល់មេធាវីធ្វើការពារក្តីជនក្នុងគ្រោះដោយសារជនក្នុងគ្រោះគឺជាយុវវ័យសត្វវ័យក្មេងៗហើយទី2គឺមិនមែនមានន័យថាសមត្ថកិច្ចឬមួយស្ថាប័នតុលាការធ្វើខ្លាចធ្វើជីជាទេគឺការពារក្តីនេះដើម្បីការពារឲ្យអ្នករងគ្រោះព្រោះអ្នករងគ្រោះកំពុងតែសម្រាប់ជាបាហើយនៅកំពុងធ្វើបន់អញ្ចឹងដើម្បីបន្តនីតិវិធីត្រូវមានមេធាវីការពារហើយដើម្បីពិនិត្យទៅលើអង្គហេតុបាទនិងអង្គច្បាប់ដើម្បីដាក់ឲ្យស៊ីចង្វាក់ហើយនឹងខ្វះចន្លោះណាមួយដើម្បីបំពេញនឹងថែមនេះជាកិច្ចការងារមួយក៏សូមថ្លែងអំណរគុណដល់សម្ដេចតេជោដែលជានិច្ចការគឺយកចិត្តដាក់ដល់ប្រជាពលរដ្ឋដែលរងគ្រោះនេះគឺជាការងារមួយដែលបំពេញថែមតាមផ្លូវច្បាប់នេះគឺខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងបាទឯនោះបានដល់សូមបញ្ជាក់នេះតើតើជួនសង្ស័យ3នាក់នោះតើអាចបង្ហាញពីសមត្ថភាពថាមានក្រៅពីខ្មាន់កំភ្លើងតើ2នាក់ទៀតជាអ្នកណាខ្មាន់កំភ្លើងគឺតែម្នាក់ឯងទេនិយាយឲ្យចំទៅគឺម្នាក់ឯងហើយសហចរិយនេះគឺទី1អ្នកដឹកមកបាទទី2អ្នកដឹកយកទៅដល់កន្លែងឡានអញ្ចឹងគឺការងារនេះគឺយើងភ្លាមភ្លាមគឺយើងក្នុងរង្វង់កិច្ចប្រមាថការដាច់ខាតត្រូវតែខត់សិនហើយអ្វីដែលដាក់បន្ទុកទៅលើការស្រាវជ្រាវហើយនឹងប្រម៉ែមោវត្ថុតាមដូច្នេះប្រហែលជាកិច្ចការងារនេះយើងមានទិន្នន័យច្បាស់លាស់ហើយដើម្បីធ្វើចោតប្រកាន់ទៅលើអ្នកសម្រួលមជ្ឈបាយសម្រួលមជ្ឈបាយដល់ជនសង្ស័យដែលរត់គេចខ្លួនដែលរៀបចំមកធ្វើសកម្មភាពនិងពេលធ្វើសកម្មភាពហើយហើយអ្វីដែលជនដៃដល់គឺមានតែម្នាក់ទេនេះម្នាក់ហើយទាំងមជ្ឈបាយមកទាំងមជ្ឈបាយធ្វើសកម្មភាពបាញ់សម្លាប់ក៏យើងបានដកហូតបាត់អស់ហើយដែរបាទគ្រប់គ្រាន់ហើយនៅតាមនេះបាទប្រហែលដល់សំខាន់រឿងនេះបន្តិចតើពាក់ព័ន្ធទៅនឹងការប្រើប្រាស់អាវុធដែលខុសច្បាប់អីហ្នឹងនៅក្នុងភូមិសាស្ត្រនេះវិញយើងនឹងបង្ការការរឹតបន្តឹងឬជាការទ្រុបពិនិត្យនៃការប្រើប្រាស់អាវុធយ៉ាងណាដែរនៅក្នុងភូមិសាស្ត្រនេះដើម្បីធានាក៏ដូចមានការប្រើប្រាស់អាវុធណាមួយដែលវាបង្កអនាគតដៃគូពេលខ្លះឃើញមានប៉ុកស៊ីបាញ់ឡើងលើមកគ្រាប់អីចឹងទៅហើយថ្មីៗក៏មានការប្រើប្រាស់អាវុធអីដែរទី1គឺខ្ញុំជម្រាបជូនចេះទី1ការឃុំក្រងរបស់សមត្ថកិច្ចដែលមានសិទ្ធិប្រើប្រាស់អាវុធ
ព្រោះថ្ងៃនេះគឺខ្ញុំកំពុងតែរឹតបន្តឹងនឹងការប្រាស្រ័យអាវុធរបស់សមាជិកទី2គាត់យល់ពីក្រមសីលធម៌និងសុជីវធម៌ការប្រាស្រ័យអាវុធច្បាប់កំណត់ថាឲ្យប្រើរបៀបម៉េចបាទហើយបន្តមកទៀតគឺយើងយកចិត្តទុកដាក់អំពីការទ្រលំនិតតាមដងផ្លូវសាធារណៈអំពីការដឹកជញ្ជូនអាវុធដែលខុសច្បាប់នេះគឺជាការងារមួយចំហហើយការងាររបស់សមាជិកជំនាញគឺយើងធ្វើការងារតាមវិធានការជំនាញស្រាវជ្រាវស៊ើបអង្កេតអ្នកណាដែលគ្រប់គ្រងការកាន់អាវុធដែលខុសច្បាប់ហើយពាក្យដែលការកាន់កាប់ឃុំក្រងអាវុធដែលខុសច្បាប់នេះមេត្រាបានចែងហើយគឺជាអំពើខុសច្បាប់សូម្បីតែសមាជិកគាត់មានសិទ្ធិនឹងការប្រើប្រាស់អាវុធស្របច្បាប់មែនតែអ្វីដែលមានលក្ខណៈកៈដែលចែងមកឲ្យគាត់ថាត្រូវទុកដាក់ហើយនឹងការគ្រប់គ្រងអាវុធមិនឲ្យមានការធ្វើប្រហែសហើយគ្មានផ្ទុះមិនឲ្យផ្ទុះអាវុធដល់គ្មានបទបញ្ជានឹងបេសកកម្មហើយនឹងការឲ្យគេខ្ចីអាវុធនេះគឺជាក្រិតក្រមច្បាប់ដែលបានចែងមិនមែនថាសមាជិកមានសិទ្ធិប្រើប្រាស់អាវុធហើយបាញ់អាណាធិបតេយ្យដល់គ្មានទោសទេគឺយើងបានអនុវត្តច្រើនហើយបាទទាំងកងកម្លាំងអាវុធទាំង3ប្រភេទគឺយើងអនុវត្តបានច្រើនហើយហើយចំពោះជនស៊ីវិលគឺការប្រើប្រាស់កាន់កាប់រក្សាទុកអាវុធជាតិទូគឺជាអំពើខុសច្បាប់ទាំងស្រុងអញ្ចឹងទេគឺយើងតាំងពីដើមមកដល់ពេលនេះហើយនឹងទិសដៅគឺយើងខិតខំតាមការងារនេះអញ្ចឹងយើងព្យាយាមលុបបំបាត់នឹងការប្រើប្រាស់អាវុធដែលខុសច្បាប់នេះហើយយើងឃើញថ្មីថ្មីនេះតាមពិចារណាមើលទៅអាវុធដែលលោកស្រីស៊ីណាប្រើប្រាស់នេះគឺដូចជាมันមានច្បាប់អញ្ញាទេបាទច្បាប់គាត់ដូចជាមានពីមុនមកប៉ុន្តែវាហួសសុពលភាពហើយបាទហួសសុពលភាពហើយនេះគឺជាអំពើប្រាកាន់កាប់ប្រាប្រាអាវុធខុសច្បាប់ប៉ុន្តែនេះគឺជាទុះស្រាលទេតែអ្វីដែលទុះធ្ងន់តែប្រព្រឹត្តបទល្មើសមនុស្សធម៌គឺទុះជាមុននេះបាទប៉ុណ្ណឹង